តែឥឡូវនេះទើបតែដឹងដំណឹងឯងពុកម៉ែបងប្អូនដឹងដំណឹងថានឹងមានរូបសំណាក់ថ្មីគឺរូបបកោបកែវនៅ ទីតាំងរបស់ព្រះវិស្ណុ ព្រះវិស្ណុជាន់លើ គ្រុឌ គ្រុឌ នឹងសម្រេចដាក់រូបនាងកង្ហី នាងកង្ហីង បាទព្រមទាំងរូបដំរីកពើសពើសបិទមាត់អាហ្នឹងតាមអភិបាលក្រុងធនចាណែលលោកមានប្រសាសន៍ថ្ងៃដែលខ្ញុំទៅធ្វើហ្នឹងដំបូងខ្ញុំធ្វើកម្មវិធីយើងថាម្ចាស់ទឹកដីយើងនេះធ្វើកម្មវិធីតូចទេមិនបានធ្វើធំនេះព្រោះយើងអត់មានស្នងបរមីខាងអាចារ្យលោកអាចារ្យខាងស៊ីមរៀបគាត់មានអ្នកស្នងបរមីមានទាំងសម្ដេចពឹមសែនព្រះអង្គនិមន្តមកជាមួយហើយយើងនឹងបដូររូបបកោបកែវនៅនឹងក្នុងខេត្តឧត្តរមានជ័យនេះ អូរូបបកោបកែវយក បាទដាក់មកកន្លែងដែលដាក់ព្រះវិស្ណុច័ន្ទលើគ្រុឌហ្នឹងឯងយកមកដាក់កន្លែងដែលជាមួយគ្នានេះ អូ ហើយយើងកាន់ដកព្រះវិស្ណុដែលច័ន្ទនឹងចេញច័ន្ទគ្រុឌនឹងចេញយើងយករូបបកោបកែវមកដាក់កន្លែងហ្នឹងវិញ ចុះពីដើម សាង មាន พลังថ្មី ខេត្តឧត្តរមានជ័យយើងនេះ បាទ មករយៈចុងក្រោយនេះឆ្នាំ2025 2026នោះផ្ទុះរឿងច្រើន តាំងពីប្រាសាទឡើងរហូតដល់ក្រោយមកនោះព្រះអវលោកេស្វរៈដែលនៅរង្វង់មូលធំ នៅរមូលធំ កាលដែលព្រះអង្គធម្មតាអត់សូវមានអ្នកចាប់អារម្មណ៍អត់សូវមានអ្នកប្រតិកម្មទេ បាទ គ្រាន់តែបដូររូបថ្មីពឹបស្អាតមានមហិទ្ធិឫទ្ធិមនុស្សប្រតិកម្មគ្រប់ទិសទី រូបចាស់ខ្ញុំទៅធ្វើពិធីមាន អូអ៊ំអ្នកធ្វើពិធីដែរ បាទពិធីមានអភិបាលក្រុងមានអភិបាលខេត្តដែរក្នុងសុំដករូបហ្នឹងយកទៅដាក់កន្លែងមន្ទីរក្រុងទៅយើងសាងរូបថ្មីប្រហែលជារយៈពេលយូរដែរប្រហែលជា3ខែទៅ បាទ បានលើករូបថ្មីនឹងដាក់យកខាងរបាំនឹងមកកាផ្លេមកម្ដងតាហ្នឹងចាវត្តធំតែម្ដងនៅបាត់ដំបងហ្នឹងគាត់ចាវត្តធំតែម្ដងគ្រូធំតែម្ដងអញ្ចឹងយើងកូនចៅក្រោយគាត់តែបានពីខ្លះពីគាត់មកតិចតិចចឹងណាតពីដូនតាមកតែម្ដង បាទ បាទថ្ងៃគាត់តែពូជមហាហ្នឹងវាប្រហែល4រូប 4រូបមកពូជហ្នឹង4រូបអាចារ្យយុគី2ទៀតឡើងប្រហែល6ហ៎ 6 បាទ បាទ អាហ្នឹងមកខ្សែជាដូនជា ចឹង ទួត មានខ្សែស្រឡាយ បាទអញ្ចឹងខ្សែស្រឡាយហ្នឹងមហាអាចារ្យហ្នឹងឯង បាទ ហើយបើកាលណាដែលរបស់ណាដែលយើងមិនដឹងយើងកុំព្រាវចេះថាសុំតែប៉ុណ្ណេះបានណា កុំទៅបរោះ នេះហើយកុំទៅបណ្រោះបើអញ្ចឹងកន្លែងណាដែលមិនដឹងយើងគួរ ទៅរៀនបន្ថែម បាទរៀនបន្ថែម ថាឲ្យកូននឹងមានប្រសិទ្ធភាពចាប់តាំងពីពេលដែលខ្ញុំបាទកាន់ដងពកានេះតទៅ ខ្ញុំលត់ណាយដែលខ្ញុំអបអរនោះខ្ញុំលត់ណាយដែលខ្ញុំអបអរនោះ ចូលមកខិតគ្រប់ទាំងអស់ហើយណាគឺខាងខ្ញុំដាក់ស្នេហ៍ភូមិស្នេហ៍អីជាមួយនឹងចូលមកថែរក្សាកូនចៅហ្នឹងហើយលោកគ្រូធំក៏ដឹងឮដែរស្ដាប់បានណា ជួយនាងសពងចក់ធំមន់ស្នេហ៍ធំខាងស្នួតឆន ហ្នឹងហើយ សពងសក់ធំមកមានមន់ស្នេហ៍ សេកសោមលោក អញ្ជើញមកសង្ខេបនៅទីនេះជួយកូនចៅ ស្រីគ្រប់ ឲ្យបាននៅសេចក្តីសុខសេចក្តី ចូល ចម្រើន មកហើយរាណា អូមហាដាស់កឹងដាស់កាំងដាស់កឹងដាស់យន្តកតណាំងដាស់កាំងស្វាហាអូមៈបទុកម្មបាំងក្រមិអូមៈបទុកម្មបាំងក្រមិអូមៈបទុកម្មបាំងក្រមុតោតើនគួនគ្រូអើយស្វាហាសូមអញ្ជើញគ្រូជួយចម្រើននៅពុទ្ធមន្តឲ្យបាននៅដេចជាឫទ្ធីបារមីឈ្នះអស់សត្រូវទាំងឡាយទាំងពួង ពកតាន់តាន់ស្វាហាទៅអាសាគ្រូតាន់តាន់គួនស្វាហាសូមជើញគ្រូតូចគឺសូមគ្រូស្ដោះគ្រូខ្លុំគ្រូកំណើតគ្រូស្នងវិបាលគ្រូយន្តអក្សរា ដើម្បីឲ្យយន្តនេះคล้ายទៅជាវត្ថុស័ក្តិសិទ្ធិជួយការពាររារាំងនាងសំពងសក់ធំដែលជាស្នូរបស់តឆននៅតឆនកាន់តឆនមុនថាមុនស្នេហ៍ធំហ្នឹងទៅជួតប្រាប់ចឹងឯងសូមឲ្យមកជួយសន្ធិដ្ឋជួយប្រោះព្រំឲ្យបានជោគជ័យស្រីសួស្តីចាប់តាំងពីថ្ងៃនេះតរៀងទៅ ជួបឆ្លើយខាតរោមសាញ់មមីមមេវលកាចោះកលជាតិជាអធិបតីតែងចោះចូលមួយមកមីសោតលើករាសីឲ្យកូនបាទដងសំសាក់សំស៊ូមស៊ុំជួយស្ថៃស៊ុំស៊ុំជួយក្រុមបាយជំរុំក្រានទឹកជីសាយសុខសប្បាយកាំងចាក់ស្កាញ់សុខសោករោគភ័យជំងឺរោគទាបាប់គ្រោះទៅឲ្យគ្រូសូត្ររំដកគ្រោះសត្វត្រូវប៉ុនផងយាយយីខ្លោបផ្លែរិទ្ធីចោះចាញ់ទេស្ដាប្រកបបទលៀបពោលៀបភៀងជំរុំចម្រើនកើតនៃសម្បត្តិមោចូលគ្រឿងក្រេងគ្រប់ទិនវាត្រីថាសពងសភាលើកជោគលើកថ្នាក់លើកស័កលើករាសីកូនបាននៅសេចក្តីសុខសេចក្តីចម្រើន ដាក់អមាពេជ្រណាលោកពេជ្រអត់ខ្លាច់ញ៉ា តកំឡាពេជ្រញ៉ាយុពេជ្រអត់ដាច់ឆ្នាំមើលពលអត់ទាំង5ថ្លៃហើយចាំលោកគ្រូពេជ្រញ៉េ បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលចូលមកទស្សនានៅវីដេអូរបស់ខ្ញុំគ្រូខ្មែរតាមខ្មែរដែលបង្ហោះចូលទៅក្នុង page ក៏ដូចជា channel YouTube ថ្ងៃនេះខ្ញុំបាទបានមកជួបជាមួយនឹងអ៊ំប្រុសមួយរូបដែលមានបទពិសោធន៍ធ្លាប់ធ្វើជាចាមហាដែលមានភាពល្បីល្បាញនៅខាងខេត្តឧត្តរមានជ័យហើយអញ្ចឹងកុំឲ្យខាត់ពេលយូរជួបជាមួយនឹងអ៊ំប្រុសតែម្ដងដូចតទៅបាទសូមជម្រាបសួរ បាទខ្ញុំបាទក៏សូមជម្រាបសួរដល់ក្មួយខ្ញុំបាទនឹងក៏បានធ្វើជាអាចារ្យមង្គលនឹងអស់រយៈពេលប្រហែលជាជាង10ឆ្នាំជាងដែរហើយក៏បានសិក្សាតាំងពីក្មេងវ័យទៅតាមគ្រូបាអាចារ្យរបស់ជាលុនជាតាទំនៀមទម្លាប់លុនជាតាមកដែរហើយក៏បានចូលរួមក្នុងកិច្ចការអាចារ្យវត្តប្រាសាទរាជាសំរោងនៅក្នុងក្រុងសំរោងខេត្តឧត្តរមានជ័យដោយក្នុងអស់រយៈពេលជាង10ឆ្នាំហ្នឹងគឺបានចូលប្រឡូកក្នុងចលនាអាចារ្យហ្នឹងដកពិសោធន៍ហើយបានបំពេញនៅការតម្រង់ទិសពីក្រសួងនៅក្នុងឆ្នាំ2009អញ្ចឹង2009ទី29ខែ9 9 11ថ្ងៃណាបានកំណត់11ថ្ងៃបានវិលត្រឡប់ចូលមកកាន់នៅកិច្ចការងារអាចារ្យនៅក្នុងវត្តប្រាសាទរាជាសំរោងវិញ បាទអូគ្រាន់តែចាប់ផ្ដើមភ្លាមអ៊ំទៅរ៉ាតតែម្ដង មិនចាំបាច់សួរច្រើនទេបាទអធិស្ឋានអ៊ំសូមជម្រាបឈ្មោះផងបាទ ខ្ញុំបាទនឹងស្រុកកំណើតនោះនៅបាត់ដំបងឈ្មោះយ៉ានយឿបដល់នៅក្នុងបច្ចុប្បន្ននេះគឺយ៉ានហ៊ូ យ៉ាន នៅខេត្តឧត្តរមានជ័យ គេហៅ អញ្ចឹងពុទ្ធបរិស័ទសាធុស័ព្ទបរោះទាំងអស់គាត់ស្គាល់ថាយ៉ានហ៊ូអាចារ្យយ៉ានហ៊ូជាអនុប្រធានវត្តប្រាសាទរាជាសំរោង បាទ អនុប្រធានអាចារ្យវត្តប្រាសាទរាជាសំរោង នៅក្នុងក្រុងសំរោង នៅក្នុងក្រុងសំរោងតែម្ដង អូអញ្ចឹងអ្នកដែលនៅសំរោងច្បាស់ជាស្គាល់អ៊ំហើយស្គាល់ច្បាស់ជាងខ្ញុំខ្ញុំមិនទាន់ច្បាស់ទេបាទរៀងសពិចសពិលបាទអរគុណច្រើនអ៊ំហើយជាបន្តទៅទៀតនេះគឺខ្ញុំចង់សួរជជែកតាក់ទងជាមួយនឹងពិធីដែលអ៊ំធ្លាប់មានបទពិសោធន៍ធ្វើកន្លងទៅដូចជាការរៀបចំពិធីហើយនឹងចាប់ផ្ដើមប្រារព្ធពិធីអីចឹងជាដើមណាបើតាមខ្ញុំដឹងត្រួសៗមកអ៊ំភាគច្រើនគឺធ្វើពិធីធំៗសម្រាប់ខេត្តអញ្ចឹងហ៎អ៊ំបាទព្រោះអ៊ំបានផ្ដល់ព័ត៌មានខ្លះដែរអញ្ចឹងតកតងជាមួយនឹងពិធីទាំងអស់ហ្នឹងវាទៅតាមពិធីនីមួយៗឬក៏ពិធីទាំងអស់វាដូចគ្នាទាំងអស់មិនដែរអ៊ំ ពិធីវាអាចផ្សេងគ្នាពិធីមង្គលគឺយើងដំបូងគឺយើងរៀបចំមានការស្ដីសម្ដឹងអ្នកផ្លូវប្រុសផ្លូវស្រីអីចឹងទៅណាបាទបន្ទាប់ពីយើងបានស្ដីសម្ដឹងចប់សពគ្រប់ហើយលោកមេបាទាំងសងកាងយល់ព្រមគ្នាហើយមានការរើសយកថ្ងៃអាពាហ៍ពិពាហ៍សម្រាប់បុត្រាបុត្រីជាថ្ងៃពិលាជោគពិលាជ័យរបស់បុត្រាបុត្រីដល់ពេលយើងកំណត់បានហើយយើងធ្វើពិធីក្រុងពលីដើម្បីហែចំនួនទៅនឹងធ្វើពិធីក្រុងពលីសុំទឹកសំដីធ្វើរោងសង់រោងបាទក្រោយពីនេះយើងមានពិធីសូត្រមន្តកាត់សក់ហួហែទៅតាមលំដាប់បន្តបន្តទៅហើយនៅក្នុងសម័យថ្ងៃយើងកន្លែងខ្លះក៏ចន្លោះខានដូចជាការសុំផ្លូវឡើងស្ពះផ្ទះអីគឺយើងមិនបានធ្វើដោយពេលវេលាខ្លីដោយនៅក្នុងប្រទេសកម្ពុជាយើងនេះកាន់តែរើសយកខ្លីៗទៅដើម្បីនឹងហាជាប់បាទដូច្នេះយើងជាអ្នកផ្លូវចាងមហាហ្នឹងក៏មិនអាចធ្វើពឹស្ដាបានទៅតាមគោលការណ៍យប់ពីគម្រប់3នៅដែរទេណាបាទយប់3យប់2គម្រប់ថ្ងៃ3ហ្នឹងគឺពីបុរាណគាត់ធ្វើពីយប់3ថ្ងៃពីយប់3ថ្ងៃនៅមានពិធីបុកខាន់ស្លាបុកលក្ខនេះសន្តោសបាទមានពិធីបុកលក្ខមានអីចឹងទៅយើងសប្តាហ៍ថ្ងៃយើងធ្វើទៅរួចទេដោយគាត់មិនរួចពេលវេលាតត្រឹមខ្លះត្រឹមមួយពេលខ្លះត្រឹមមួយយប់បាទមួយថ្ងៃមួយយប់ពីរថ្ងៃហ្នឹងឯងពេលវេលាដែលយើងធ្វើគឺមួយយប់មួយថ្ងៃហ្នឹងឯងល្ងាចចុះរោងព្រឹកឡើងបង្ហើយស្ពះទេម្ដងយើងធ្វើបានតែពីរពេលទេបើអញ្ចឹងកម្មវិធីក៏កាត់ទៅតាមកម្មវិធីកាត់ទៅតាមហ្នឹងចំណាក៏គាត់ហែចំនួននៅក្នុងខេត្តឧត្តរមានជ័យតែងហែចំនួនថ្ងៃបញ្ចប់ណាថ្ងៃរួមខ្នើយហ្នឹងគេហែចំនួនហែអីរួចបានទៅស្ពះផ្កាស្លាណាគេស្វាស្លាគេស្វាស្លាហ្នឹងចំណាអត់បានជាសុំផ្លូវអត់បានជាទីផ្កាយទេបុរាណគាត់មានសុំឡើងសំពះផ្ទឹមជាមួយស្រីអនហើយលោកវិបាលតម្រូវឲ្យយើងទីផ្កាបើទីផ្កាត្រូវទៅអ្នកឆ្មាំចាំទ្វារហ្នឹងគេអនុញ្ញាត ឲ្យមហាហ្នឹងឡើងទៅខាងលើដើម្បីនាំកូនប្រុសទៅពីការស្លា បាទ ប្រទេសពីផ្កាស្លា3យើងមានចងជាផ្កាស្លា3ដើម្បីសំពះអឺចំពោះមេដាបេដាខាងកូនក្រមុំក៏ប៉ុន្តែឥឡូវច្រើនប្រើផ្កាស្លាទាំងខ្ពោតែម្ដង បាទ ដោយអត់មានពេលវេលានឹងចងនឹងអីទៅច្រើនកាត់មកនៅភ្នំពេញគេអាចធ្វើទៅបាន បាទ ណានៅក្នុងខេត្តឧត្តរមានជ័យយើងនេះច្រើនកាត់ច្រើន បាទ ដូច្នេះយល់ទៅតាមសំណុំពររបស់លោកវិបាលហ្នឹងក៏មហាទាំងគេទាំងខ្ញុំក៏មានកាត់តែឥឡូវដល់ចំណាស់វែងតិចទៅវាអាចថាការងារហ្នឹងវាស្រាក់ស្រានតែឥឡូវហ្នឹងច្រើនរោគក្មេងៗ បាទ ហើយខ្ញុំហ្នឹងបាទនេះហើយខ្ញុំហ្នឹងចាប់ទៅកម្មវិធីបុណ្យទៅវិញកម្មវិធីបុណ្យបាទបុណ្យចម្រើនបច្ចុប្បន្នបុណ្យបច្ច័យ4បុណ្យ100ថ្ងៃអញ្ចឹងទៅ បាទ បាទនៅស្រុកនេះគេនិយមធ្វើអញ្ចឹង បាទ ធ្វើតែបុណ្យបច្ច័យ4បុណ្យចម្រើនបច្ចុប្បន្នហើយនឹងបុណ្យគម្រប់100ថ្ងៃឬក៏7ថ្ងៃបើយើង7ថ្ងៃយើងធ្វើតូចយើងធ្វើឆាន់តែមួយព្រឹកអីទេបើយើងធ្វើបុណ្យចម្រើនបច្ចុប្បន្នក៏អត់បានដូចក្រុងដែរអត់ដូចខាងក្រុងគេចម្រើនបច្ចុប្បន្នមានថ្វាយវត្ថុអាយ៉ាសមានអីចឹងទៅដល់ខាងនេះកាត់ដែរណាដោយធនធានកាត់មិនធ្លាប់ផងកាត់មិនដែលឃើញផងអញ្ចឹងកាលគាត់ធ្វើតាមគ្នាអញ្ចឹងទៅគាត់មិនយកទេវាចុះនៅថវិកាសម្រាប់ចាយវាយអញ្ចឹងគាត់ធ្វើឲ្យល្មមទៅតាមលទ្ធភាពរបស់គាត់ការចម្រើនបច្ចុប្បន្នហ្នឹងគាត់តបគុណចំពោះមេដាបេដាជូនជាម្ហូបអាហារហើយទៅមុជទឹកជំរះកាយឲ្យមេដាបេដាតែប៉ុណ្ណោះឯងយើងជាការស្រេច ហ្នឹងហើយអរគុណអ៊ំរៀបរាប់មកយ៉ាងក្បោះក្បាយទាក់ទងជាមួយនឹងពិធីការទាក់ទងជាមួយនឹងការមង្គលការបាទខ្ញុំចង់សួរទាក់ទងជាមួយនឹងការរៀបចំពិធីអ៊ំបានរៀបរាប់ខ្លះហើយមិញទាក់ទងជាមួយនឹងទទួលរៀបចំហ្នឹងគឺមានមង្គលការមានបុណ្យបច្ច័យ4 បាទចម្រើនបច្ចុប្បន្ន ចម្រើនបច្ចុប្បន្នឬក៏មានអីបន្ថែមពីលើនឹងទៀត ចំណាក៏យើងមានបុណ្យគម្រប់100ថ្ងៃយើងដូចជាបុណ្យមហាសង្ឃទានយ៉ាងដែរ ប៉ុន្តែបើជាទូទៅគឺអត់ បានទៅតាមកលៈទេសៈម្ចាស់ដើមការម្ចាស់ដើមទានទានបុណ្យម្ដងណាបើយើងអាចថាសម្រួលទៅបានយើងសម្រួលតែបើវាខុសឆ្គងឆ្ងាយយើងនឹងទាញមកវិញណាក៏ទំនៀមត្រឡប់ប្រពៃណីយើងខ្លាំងពេកយើងទាញមកវិញពិធីមង្គលដូចគ្នាបើកាលណាលោកវិបាលលោកចង់បានទៅតាមចិត្តរបស់គាត់ទៅយើងអាចបញ្យល់គាត់ហើយអាចទាញគាត់មកឲ្យទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់ជនជាតិខ្មែរយើងអញ្ចឹងណាបើយើងបំបត្តិទៅយើងទៅតាមគេបរទេសច្រើនពេកទៅវាបាត់ទំនៀមទម្លាប់ហើយបាត់ការតម្រង់ទិសដៅរបស់ក្រសួង បាទហ្នឹងហើយមួយរយៈចុងក្រោយនេះក៏ឃើញមានផ្ទុះប្រតិកម្មខ្លះទាក់ទងជាមួយនឹងអាចារ្យអ៊ំប្រហែលជាឃើញហើយមើលទៅ បាទ មានមហាខ្លះហ្នឹងគាត់ណែគាត់ដូចថាគាត់មិនពេញចិត្តជាមួយនឹងសកម្មភាពនៃការរៀបចំរបស់ជាងថតរបស់អីចឹងទៅដូចថាឲ្យគាត់ថាឲ្យកូនក្រមុំនិងកូនកន្លោះហ្នឹងថតមិនទេដូចថាថតថើបគ្នាមុននឹងទៅក្រាបខ្ទឹមក្រាបអីចឹងគាត់ថា បាទការបាទខ្ញុំកាត់ប្រសាសន៍លោកក្មួយតិចចុះញ៉ាក្មួយសិននេះទៅមែនទេដល់ពេលអញ្ចឹងទៅសម័យសប្តាហ៍ថ្ងៃយើងធ្វើច្រើនទៅតាមរបៀបដែលធ្វើទៅសម្បូរហៅថាភាពនិយមវិរៈនិយមដូចថាយើងមានសម្បត្តិទ្រព្យច្រើនអញ្ចឹងទៅគាត់សម្ភារៈនិយមអញ្ចឹងទៅគាត់មានសម្បត្តិទ្រព្យច្រើនគាត់ចង់ទៅធ្វើឲ្យចំនួនជូនផ្លែឈើផ្លែរាប់រយជើងពៀនអញ្ចឹងទៅណាបាទឲ្យធ្វើច្រើនអញ្ចឹងទៅអាហ្នឹងក៏វាទៅតាមការដែលយើងធ្វើទេតែបើតាមកំណត់បុរាណអាចារ្យយើងគឺការភ្ជាប់ពាក្យនេះគឺអត់វាអត់មានអីតម្រូវឲ្យធ្វើទេបាទម្ល៉េះហើយគាត់ទៀមទាតម្រូវថ្ងៃមួយខ្ញុំបានជួបដែរភ្ជាប់ពាក្យគាត់ចង់ធ្វើទៅខ្ញុំប្រាប់ថាខ្ញុំអាចារ្យអត់ថាទេខ្ញុំថាទៅអទឹកចិត្តក៏ប៉ុន្តែខ្ញុំប្រាប់ពីរបៀបធ្វើការយើងស្ដីដណ្ដឹងនេះគឺបុរាណហើយគឺមានរបស់កំដរដៃដូចជាផ្លែឈើស្ករតែទៅក្រូចអីតិចតួចហ្នឹងឯងដើម្បីទៅស្ដីដណ្ដឹងព្រោះយើងអត់ទាន់ស្រេចថាតម្រូវជាខាន់ស្លាឬតម្រូវជាផ្លែឈើយ៉ាងណាអត់មានទេបើអញ្ចឹងយើងអាចទៅបានទៅតាមការគូអញ្ចឹងណាហើយការដែលភ្ជាប់ពាក្យហ្នឹងយើងឲ្យមេដាបេដាលោកអំពិជានកូនប្រុសស្រីរៀងខ្លួនកូនប្រុសស្រីហ្នឹងយើងមិនឲ្យទៅបំពាក់គ្នាថើបគ្នាទេតែជាងថតគាត់ឲ្យថើបខ្ញុំថាចាំខ្ញុំធ្វើចប់អ្នកធ្វើយ៉ាងណាធ្វើទៅតាមចំណូលចំណងរបស់អ្នកតែកុំឲ្យថតខ្ញុំជាប់គឺខ្ញុំធ្វើទៅអានឹងប៉ុណ្្នឹងអ៊ំក៏ហ្នឹងហើយយើងអត់ព្រមមកធ្វើឲ្យគាត់ថតឲ្យជាប់ទេអញ្ចឹងគាត់ថតដល់ធ្វើព្រោះហេតុយើងធ្វើទៅយើងនាំធ្វើខុសយើងនាំធ្វើទៅកាត់ទៅរប្រទេសគេថាកូនស្រីខ្មែរទំនៀមទម្លាប់បុរាណគឺទំនៀមកំឡោះក្រមុំនោះគឺតមណាបាទសូម្បីតែយើងរត់តាមគ្នាក៏បុរាណអាចារ្យលោកអត់ឲ្យការទេលោកមិនការទេលោកសែនធម្មតាហើយតែសែនអត់មានភ្លុងមានអីទេព្រោះយើងក្បត់ ហៅថាក្បត់មេបាអានឹងតាមជីដូនជីតាមកក្រសួងក៏បានលើកឡើងដែរកន្លែងហ្នឹង បាទ ឲ្យយើងក្បត់មេបាហើយគេអត់ចាត់យកជាការល្អទេ បាទ អត់ពេញជាលក្ខណៈទេបើគេកាត់យកជាការល្អគឺស្ដីដណ្ដឹងតាមច្បាប់ហ្នឹងគឺអត់ឲ្យប៉ះពាល់ខ្លួនប្រាណនៅឡើយទេព្រោះយើងអត់ទាន់មានសិទ្ធិទេបាទបើអញ្ចឹងយើងគាត់តែស្ដីដណ្ដឹងហើយយើងទៅឲ្យថើបគ្នាឯណាថតអញ្ចឹងវាខុសប្រពៃណីវាទម្លាក់នៅតម្លៃស្ត្រីខ្មែរយល់ណាស្ត្រីខ្មែរយើងថ្លៃថ្នូរប្រពៃយើងល្អប្រពៃណីយើងល្អផូរផង់ បាទ អត់ដល់គឺយើងជន់ពលិចប្រពៃណីខ្លួនឯងអាចារ្យនឹងនាំជន់ពលិចខ្លួនឯងអញ្ចឹងទៅអត់សមអញ្ចឹងហើយក្រសួងសម្ងាយក៏អត់គាត់អប់រំដែរគាត់បន្ថែមពីលើហ្នឹងបាទ ហ្នឹងហើយឃើញវីដេអូហ្នឹងក៏មានអ្នកចុច share អីច្រើនដែរហើយអ៊ំក៏បានលើកឡើងទាក់ទងជាមួយនឹងវប្បធម៌របស់យើងតែតាមពិតទៅណែយើងសប្តាហ៍ថ្ងៃហ្នឹងយើងនិយាយថាចង់បង្ហាញឲ្យគេឃើញថាគាត់នឹងស្រឡាញ់គ្នាអីគ្នាអញ្ចឹងណាអាហ្នឹងយើងមិនបាច់និយាយរឿងខាងក្រៅថាអ្នកដែលមានសង្សារមានអីទេមិនបាច់និយាយទេគឺអានេះធ្វើទៅតាមប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់យើងបាទអញ្ចឹងត្រង់ចំណុចហ្នឹងមហាច្បាស់ជាបានឆ្លងកាត់នៃការតម្រង់ទិសដូចអ៊ំបានលើកឡើងអញ្ចឹង បាទ តម្រង់ទិសឲ្យត្រូវស្របទៅនឹងវប្បធម៌ប្រពៃណីរបស់យើងប៉ុន្តែវាខ្ទាស់ទៅនឹងមជ្ឈដ្ឋានទូទៅ មជ្ឈដ្ឋាន ប្រជាជនទូទៅហ្នឹងគឺគាត់ធ្លាប់ឃើញអញ្ចឹងដល់ពេលដូចថាកាន់ដៃគ្នាថើបគ្នាអីទៅក៏សប្បាយ ទៅតាម ហ្នឹងហើយឃើញស្រឡាញ់គ្នាប៉ុន្តែអត់ដឹងថាទំនៀមទម្លាប់យើងវាមិនអញ្ចឹង បាទមិនចឹង បើសិនជាក្រាបផ្ទឹមអីរួចហើយអាចធ្វើបាន បាទធ្វើបានបាទ ថើបមិនក៏បាន ក៏បានអាហ្នឹងយើងពេញសិទ្ធហើយព្រោះបើយើងបានក្រាបសាពះដល់មេបាហើយយើងបានប្រគល់ជូននៅភពភាពបណ្ដាការព្រមទាំងការស្លាជូនដល់មេដាបិតាការគ្រប់សពគ្រប់អស់ហើយយើងក្លាយជាស្វាមីនិងភរិយាហើយបើអញ្ចឹងគេអត់ហាមឃាត់តិចទេបុរាណអាចារ្យក៏អត់ហាមឃាត់ អញ្ចឹង យើងទៀតទេ អ៊ំក៏ដោយមហាផ្សេងក៏ដោយនៅពេលដែលថតសកម្មភាពបែបនោះកិច្ចចេញសិន ហ្នឹងហើយយើងបើខ្ញុំបើខ្លាយលោកមហាផ្សេងគាត់ឲ្យថតដែលពេលធ្វើហ្នឹងគាត់នេះបង្កប់តែបើខ្ញុំអត់បង្កប់ទេតែខ្ញុំអត់ខត់ អត់ ឲ្យ ហាមទេ មិនហាមឲ្យគេមិនធ្វើដាច់ខាតតាមយើងវាប៉ះមនោសញ្ចេតនារបស់លោកមេបារបស់ភ្ញៀវកិត្តិយសរបស់ខាងកូនស្រីចណាខាងកូនប្រុសគាត់ចង់ធ្វើអញ្ចឹងណាបើអញ្ចឹងខ្ញុំឲ្យធ្វើទៅតាមគាត់ធ្វើទៅថតខ្លួនឯងទៅអីខ្លួនឯងទៅយើងមហាយើងចប់កិច្ចការយើងហើយ បាទហ្នឹងហើយ គាត់ ជាអ្នក មានការ ពោមហាអីទាំងអស់ហ្នឹងគឺជាអ្នកថែរក្សាវប្បធម៌ប្រពៃណីជាតិរបស់យើងនេះឯងអញ្ចឹងគឺគាត់ច្បាស់លាស់បាទច្បាស់លាស់អញ្ចឹងកុំអន់ចិត្តអីនឹងគាត់ព្រោះមានអ្នកសៀទៅក៏ឃើញមានអ្នកដូចថាប្រតិកម្មខ្លាំងដែរមានប្រតិកម្មខ្លាំងទេពិភពលោកមានតែមួយតាមពិតមិនមែនមានតែមួយទេមានច្រើន មានច្រើនអញ្ចឹងប្រពៃណីជនជាតិមួយៗខុសគ្នាអញ្ចឹងប្រពៃណីជនជាតិចិនគេផ្សេងទៅគេមិនឲ្យឃើញមុខទេណាប្រពៃណីជនជាតិចិនជនជាតិគេបិទមុខមិនឲ្យឃើញតែរៀបអាពាហ៍ពិពាហ៍ហើយបានគេបើកស្បែកមុខឲ្យឃើញ បាទត្រង់ឃើញពីមុនមកមិនក៏ ឃើញពីមុនមកឃើញទៅ ប៉ុន្តែអាពេលដែលរៀបចំ ពិធីការហ្នឹងគេរៀបទៅតាមប្រពៃណីរបស់គេឲ្យខ្មែរយើងអាល្មិចក៏មិនទៅតែអាពេលដែលយើងធ្វើយើងគួរតែកាន់ប្រពៃណីយើងមកធ្វើសិនធ្វើសិនអាហ្នឹងសំណពោទៅលើលោកមហាលោកអាចារ្យទាំងអស់ដែលលោកជាអ្នកកាន់នៅមហាមង្គលហ្នឹងគួរតែធ្វើសិនការងារដែលផ្សេងពីប្រពៃណីយើងទុកទូនាទីនឹងឲ្យជាងថតជាងអីមេដាបិតារបស់គាត់ចាត់ចែងហ្នឹងក៏វាមួយបែបដដែលណាដោយការយើងនេះអ្នកតម្រង់យើងអ្នករសាយើងត្រូវបញ្យល់គាត់ឲ្យដឹងបញ្យល់គាត់ឲ្យដឹងហ្នឹងសុំទោសពីលោកគ្រូអាចារ្យអីផ្សេងផ្សេងផងដែលលោកបានធ្វើហ្នឹងក៏ខ្ញុំវាមិនមែនជាអ្នកល្បីអ្នកចេះដឹងឲ្យប្រហែលទេគ្រាន់តែការរៀននេះមិនមែនត្រឹមតែបំពេញនៅក្នុងក្រសួងទេគឺតពីដូនតាមកតែម្ដងបាទថ្ងៃគាត់តែពូជមហាហ្នឹងវាប្រហែល4រូប4រូបមកពូជនឹង4រូប មកពូជ4រូប បាទ4រូបបាទអាចារ្យយុគី2ទៀតឡើងប្រហែល6ហើយបាទអានឹងមកខ្សែជាដូនជាទួត មានខ្សែស្រឡាយ បាទអញ្ចឹងខ្សែស្រឡាយហ្នឹងមហាអាចារ្យហ្នឹងឯងជីតាហ្នឹងអាចារ្យវត្តធំតែម្ដងនៅបាត់ដំបងហ្នឹងគាត់អាចារ្យវត្តធំតែម្ដងគ្រូធំតែម្ដងអញ្ចឹងយើងកូនចៅក្រោយគាត់តែបានពីខ្លះគេគាត់មកតិចតិចណាជួនកាលក៏យើងរៀនការបាទរៀនបំពេញផ្ដើមជួនកាលក៏យើងមានការភ្លៀងផ្្លាត់ភ្លេចមិនបានគ្រប់ជ្រុងជ្រោយទៅគាត់ក៏មានដែរដូចខ្ញុំថាយូរយូរទៅធ្វើការងារនោះដល់ពេលយើងសប្ថ្ងៃយើងកាត់បន្ថយចឹងទៅយើងយកពលាជាប់គឺឡើងទៅសាពះផ្ទឹមតែម្ដង បាទ ខាងលោកមេដាបេដាគាត់បង្ខំថាឲ្យលះជាប់ឡើងទៅហាំទទួលជាវបើអញ្ចឹងយើងបត់បែនទៅតាមគាត់បាទហើយការស្លៀបមករូជីបមករូស្អីណែណីឥឡូវហ្នឹងគឺវាអត់បានសពគ្រប់ដូចមុនទេបាទអើយខាងដូនតាខ្ញុំមកមានពវល់ចង្ក្រានទៀត បាទ ពវល់ចង្ក្រានទៀតណា ពវល់7អី ពវល់7ហើយមានពវល់ចង្ក្រានមកជាន់ទៀតបាទបុកលៀក អញ្ចឹងវែងឆ្ងាយណាពីយប់3ថ្ងៃពីយប់គម្រប់3ថ្ងៃ បាទអង្គ អានឹងកាលពីជាតាខ្ញុំនៅដែលធ្លាប់ឃើញគាត់ធ្វើពីដើមមកទៅដល់យូរទៅវាជាតាបាត់ម្ដងតិចម្ដងតិចម្ដងតិច ទៅ ណា ហើយមករយៈមុននេះយើងឃើញខ្មែរយើងប្រតិកម្មជាមួយនឹងពួកសៀមណា បាទ បាទតកតងជាមួយនឹងពិធីមួយហ្នឹងវាស្តៀងទៅនឹងពិធីខ្មែរយើងពីដើម បាទ អញ្ចឹងទៅគាត់ថាគេនឹងលួចកូពីពីយើងគេលួចចម្លងវប្បធម៌ប្រពៃណីពីយើងប៉ុន្តែពេលខ្លះយើងក៏ភ្លេចថែរក្សាខ្លួនឯង ហ្នឹងយើងភ្លេចថែរក្សាខ្លួន គេ ឯង ថែរក្សាជំនួស បាទដល់គេឃើញល្អចំណុចល្អគេយកទៅថែរក្សា ហ្នឹងហើយក៏យើងប្រតិកម្មថាអានេះលួចបាសអញបាសអញប៉ុន្តែខ្លួនឯងអត់ដឹងថាខ្លួនឯងទុកចោល ព្រោះយើងអត់បានថែរ ចឹង ក្សា វាជារឿងមួយដែលយើងចូលរួមទាំងអស់គ្នាបន្តិចម្នាក់បន្តិច ជួយរួមទាំងអស់គ្នាការចេះដឹងយើងជួយពិភាក្សាគ្នា បាទខុសត្រូវអីនិយាយគ្នាទៅ ជួយនិយាយគ្នា បាទ ឲ្យខ្ញុំតែងតែពិភាក្សាជាមួយលោកគ្រូអាចារ្យខ្ញុំជួយពិភាក្សាគ្នាថាកន្លែងណាគួរដែលកន្លែងណាមិនត្រូវមិនថាកម្មវិធីបុណ្យឬកម្មវិធីការកម្មវិធីយ៉ាងណាតូចធំ កែ បាទយើងត្រូវកែសម្រួល បាទ កុំឲ្យវាคลายទៅជាវាមិនពិតច្រើនអញ្ចឹងទៅណា បាទ បាទយើងធ្វើថាធ្វើទៅវាមិនកើតដែរ បាទ អញ្ចឹងយើងធ្វើយើងកាត់យើងឆ្លោះយ៉ាងណាយើងយកទៅតាមបែបបទចឹងណា ព្រោះពិធីទាំងអស់ហ្នឹងវាមាន បាទ ដើមហេតុបាន ដើមហេតុ គេរក្សាទុក បាទ មកដល់សប្តាហ៍ថ្ងៃ គេរក្សាទុកបាទ មិនមែនអត់ដើមអត់ហេតុទេប៉ុន្តែក៏វាមានវិធីខ្លះវាទៅតាមតំបន់ទៅតាម តំបន់បាទ ខុសៗគ្នាបន្តិចបន្តិច ខុសៗគ្នាបន្តិចបន្តិចបាទវាអាចខុសគ្នាណា បាទ ឲ្យតំបន់យើងផ្សេងទៅយើងចូលទៅតំបន់ផ្សេងទៅដល់យើងធ្វើតាមតំបន់យើងទៅគេថាយើងធ្វើនឹងវាអត់ត្រូវ បាទ អញ្ចឹងក៏មានដែរ បាទ ក៏ប៉ុន្តែមិនត្រូវយ៉ាងណាយើងតោងធ្វើទៅតាមចំណេះជំនាញរបស់យើងដែលចេះដឹង បាទ ហើយបើកាលណាដែលរបស់ណាដែលយើងមិនដឹងយើងកុំព្រាវចេះតែសុំតែប៉ុណ្ណេះបានណា កុំទៅបរោះ នេះហើយកុំទៅមិនរស់បើអញ្ចឹងកន្លែងណាដែលមិនដឹងយើងគួរ ទៅរៀនបន្ថែម បាទរៀនបន្ថែមសិក្សាបន្ថែម ស្វែងយល់បន្ថែម ស្វែងយល់បន្ថែមអានឹងល្អទាំងគេទាំងខ្ញុំហ៎ បាទ ខ្ញុំក៏វាមិនតាន់ទៅសពគ្រប់អីប្រហែលក៏ប៉ុន្តែវាអាចបំរើការបានហៅថាអាចប្រើការបានទៅតាមកលៈទេសៈដែលយើងធ្វើ បាទ ណាយើងមិនតឹងពេកយើងមិនធូរពេកបើយើងបណ្ដោយទៅតាមអ្នកដែលឃើញមកភ្នែកយកមកប្រាប់យើងធ្វើយើងធ្វើទៅតាមក៏យ៉ាប់ វាខុសដែរ បាទវាខុសដែរ យើងពិចារណា ពិចារណាកន្លែងណាដែលគូកន្លែងណាមិនគូ បាទ ទៅតាមណាតែយើងស្ដាប់អ្នកដទៃគេឲ្យយោបល់យើងដែរមហាជនគេឲ្យយោបល់យើងថាអញ្ចេះវាល្អវាអញ្ចោះវាល្អយើងគូស្ដាប់គួរយកមកពិចារណាដែរកន្លែងហ្នឹងណា បាទ បាទជួនកាលលោកខ្លះលោកដឹងពីទំនៀមទម្លាប់ច្បាស់ជាងទៅតែលោកម្នាក់ធ្វើតែលោកដឹងទំនៀមទម្លាប់ប្រពៃណីបុណ្យឬក៏កម្មវិធីបុណ្យឬក៏កម្មវិធីការហ្នឹងគាត់ដឹងណាកម្មវិធីមង្គលអញ្ចឹងគាត់ដឹងកន្លែងណាចំណុចល្អទៅយើងមើលឃើញពិចារណាល្អយើងអាចយកមកកែសម្រួល បាទ ទៅតាមហ្នឹង ហ្នឹងហើយពុកម៉ែបងប្អូនឮផ្គរក្តឿងក្តឿងនៅព្រំដែនដូចចេះតែអើតមើលទៅក្រោយអញ្ចឹងហេឡូសំលេងផ្គរមួយទៀត នៅព្រំដែនគឺអារម្មណ៍បែបហ្នឹងពុកម៉ែបងប្អូនខែជួនកាលមេឃត្រជាក់ត្រជាក់អញ្ចឹងប៉ុន្តែវាក្តៅ ហ្នឹងហើយអរគុណសម្រាប់ការរៀបរាប់ដ៏ក្បោះក្បាយរបស់អ៊ំតកតងជាមួយនឹងរឿងមហានេះដដែលពុកម៉ែបងប្អូនមានច្រើនណាស់ហើយចង់សួរអ៊ំបន្តិចតកតងជាមួយនឹងការផ្សំគុំកូនប្រុសកូនស្រីតែងតែគេទៅរកមហាទៅរកអីមើលពលាមើលអីហ្នឹងឬក៏ថាផ្សំគុំអីផ្សេងផ្សេងហ្នឹងអ៊ំមើលគេដែរឬក៏យ៉ាងណាត្រូវតែចេះឬក៏មិនគ្រប់មហា គ្រប់មហាទាំងអស់គឺត្រូវដឹងចាំបាច់គឺត្រូវដឹងពីវេលាកូនប្រុសពងអីឆ្នាំអីបានប៉ុន្តែយើងឥឡូវយើងដឹងក៏ប៉ុន្តែយើងមិនអាចប្រព្រឹត្តទៅបានដោយសារលោកមេបាហ្នឹងលោកអត់ព្រមធ្វើទៅតាមយើងទេឧបមាថាវេលាត្រូវយកម៉ោងប្រហែលពេលប្រហែលអញ្ចឹងពីដើមយកវេលាផ្សាត់ផ្សេងធាតអីធាតហៅថាពងទេវតាយកផ្សេងពងយៈយកផ្សេងអញ្ចឹងណាបាទដល់ឥឡូវវាទៅតែមួយបាទកន្លែងហ្នឹងខ្ញុំវាអត់នេះតែខានយូរយើងខានធ្វើការយូរកន្លែងហ្នឹងយូរទៅស្លាប់តែទៅតាមគេទៅវារឿងភ្លេចដែរព្រឹងថាពងយៈពងទេវតាហ្នឹងយកកាន់តែដឹងថាមានក្បួនកពីយកផ្សេងគ្នាយកម៉ោងផ្សេងគ្នាអ្នកខ្លះត្រូវវេលាសាក់សទៅអ្នកខ្លះត្រូវវេលាអីផ្សេងផ្សេងអញ្ចឹងទៅណា បាទ យើងដល់ឥឡូវច័ន្ទពេញវងអីឥឡូវវាទៅជាច័ន្ទពេញវងអ្នកណាក៏ច័ន្ទពេញវងភ្លឺដែរទាំងអស់ភ្លឺបាទបើអញ្ចឹងបាទ ចុងឈើ ហ្នឹងហើយបាទ ប៉ុន្តែអាហ្នឹងគេបើតាមខ្ញុំចាំមកគឺថាក្នុងចំណោមទាំងអស់ហ្នឹងបើយើងយកពលាណាមិនបានយើងយកពលាហ្នឹងតែម្ដង បាទយកពលាហ្នឹងវាអត់អីវាល្អវាមិនអាក្រក់ទេ បាទវាអត់មានអាក្រក់ វាអត់មានអាក្រក់ទេគូយើងទទួលយកបានអញ្ចឹងគូយើងស្របទៅតាមលោក បាទយូររើសយកតាមនឹងសុទ្ធ បាទយកតាមនឹងសុទ្ធព្រោះគាត់ពិបាកក្រោកពីយប់ដូចឥឡូវយើងពីដើម ហៅថាយើងធ្វើពិធីដូចជាកាត់ខាន់ស្លាយថាអឺវាយប់មកយប់បានធ្វើបាទសត្វចូលតនេសេកចូលតនំអញ្ជើញនំឲ្យបាចាស់ទុំហ្នឹងដើម្បីធ្វើពិធីកាត់ខាន់ស្លាដល់ឥឡូវគេកាត់ខាន់ស្លាតាំងពីភ្លឺម៉ោង4នេះកាត់ចូលយើងនៅបើជាដាញ់ផងយើងខ្លាចផងមែនទេចង្ការយើងធ្វើតាំងពីភ្លឺម៉ោង5អីចប់ម៉ោង5កន្លះអីចប់ពិធីកាត់ខាន់ស្លាហ្នឹងហើយនៅក្នុងនេះមានតែពិធីកាត់ស្លាភាគច្រើនគឺការអត់មានគាត់មិនសូវមានធនធានចឹងទេតាណាវានិយមតាមគ្នាផងគាត់មិនសូវបានយកភ្លេងប្រពៃណីទេគាត់ច្រើនប្រើពេលទៅចាក់នេះតែម្ដងដល់អញ្ចឹងយើងកាត់ស្លាកើតទេវាអត់មានកម្លាំងកាត់និយាយតែឯងនេះតែច្រៀងតែឯងអញ្ចឹងវាយ៉ាប់ម្ល៉េះយើងចោលកាត់ស្លានឹងមួយទៀតបាទយកតែពេលលាទេព្រឹកឡើងបាទក្រោយពីពិធីកាត់សក់ហើយសូត្រមន្តហើយចប់បាទចប់ហើយព្រឹកឡើងយកពេលលាហើយយើងឡើងទៅផ្ទះទេម្ដងចប់ចឹងណាបាទសុំចំពេះទេមតម្ដងចប់បាទឃើញនៅខាងបរោះមកពីភ្នំពេញគាត់ធ្វើទៅតាមលោកអាចារ្យធំធំដូចជាខាងឯកឧត្តមខាងក្រសួងធម្មការអីគាត់រៀបចំហ្នឹងវាល្អល្អះរបស់គាត់ត្រូវតាមប្អូនតាមខ្នាតហ្នឹងព្រោះគាត់ជាអ្នកគំរូហើយគាត់ធ្វើទៅតាមលោកដែលមានសន្ធានដូចជាឯកឧត្តមអុកញ៉ាអីកូនគាត់មិនក្រគាត់អាចធ្វើទៅបំពេញបានសពគ្រប់ចឹងទៅគាត់គិតថាមកជីវិតកូនគាត់ការម្ដងអញ្ចឹងទៅគាត់ចំណាយធនធានហើយចំណាយពេលវេលាឲ្យត្រូវតែម្ដងបាទហើយបំពេញនៅប្រពៃណីនេះបានល្អពោផង់ឲ្យយើងឃើញជាគំរូដ៏ល្អមួយដែរណានឹងយើងកុំថាអូអាងតែឯងមានអត់មែនទេអានឹងគាត់រក្សាប្រពៃណីឲ្យយើងមើលឲ្យយើងដឹងបំពីប្រពៃណីបាទយើងឃើញបើយើងមានលទ្ធភាពធ្វើដូចគាត់ទៅបាទហ្នឹងឯងអរគុណណាស់អរគុណខាងបាទកុំឲ្យថាមានលទ្ធភាពធ្វើឲ្យធ្វើខុសទៀតបាទធ្វើខុសទៀតអាហ្នឹងពិបាកបាទហ្នឹងហើយអរគុណអ៊ំតេតងជាមួយនឹងពិធីផ្សេងទៀតមួយរយៈចុងក្រោយនេះឃើញគេយករូបសំណាក់អ៊ំរូបសំណាក់ព្រះវិស្ណុបាទព្រះវិស្ណុអញ្ចឹងឯងអ៊ំព្រះវិស្ណុបើយើងហៅថាព្រះវិស្ណុចន់គ្រុឌហ្នឹងបាទចន់គ្រុឌបាទអញ្ចឹងយើងយកពីខេត្តឧត្តរមានជ័យបាទយើងធ្វើពិធីក្រុងពលីសុំម្ចាស់ទឹកម្ចាស់ដីសុំផ្លាស់ប្ដូរអ៊ំអ្នកដឹកនាំធ្វើបាទដំបូងខ្ញុំធ្វើកម្មវិធីយើងថាម្ចាស់ទឹកដីយើងនេះធ្វើកម្មវិធីតូចទេមិនបានធ្វើធំនេះព្រោះយើងអត់មានស្នងបរមីខាងអាចារ្យលោកអាចារ្យខាងសៀមរាបគាត់មានអ្នកស្នងបរមីមានទាំងព្រះអង្គសម្ដេចពឹមសែនព្រះអង្គនិមន្តមកជាមួយអញ្ចឹងពិធីនឹងហាក់ជាធំដែរតើមានអ្នកស្នងបរមីនឹងចេះនិយាយនៅភាសាសំស្ក្រឹតដល់អញ្ចឹងអាចារ្យខ្ញុំបាទនៅខាងឧត្តរមានជ័យនេះគាត់តែចេះសង្កេតទាំងខ្ញុំចេះត្រឹមក្រុងពលីសុំធម្មតាហ្នឹងឯងអញ្ចឹងលោកអាចបាខេតលោកអាចតាកទងយកមកខាងសៀមរាបបាទដើម្បីបំពេញបែបបត់ឲ្យបានត្រឹមត្រូវអញ្ចឹងទៅណាបាទតែដំបូងសុំដកគឺយើងអ្នកសុំរួចមួយសាទៅបានបាទខាងសៀមរាបគាត់មកសុំយកទៅម្ដងទៀតបាទអញ្ចឹងពីរដងបាទពីរដងដល់ពេលសុំដករួចហើយយើងសុំពិធីថាសុំកន្លែងរៀបបលាំងថ្មីដាក់ថ្មីអញ្ចឹងណាបាទសុំមួយសាហើយយកអ្នកសៀមរាបមកធ្វើម្ដងទៀតពិធីបញ្ចុះខណ្ឌសីមាម្ដងទៀតពិធីធំប្រសង់ព្រះអង្គសម្ដេចអង្គពិនសែនលោកមន់មកជាធិបតីផងដែរបាទហើយមានអ្នកស្នងបារមីមកជួយបំពេញថែមអញ្ចឹងយើងចូលរួមទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាតែកម្មវិធីហ្នឹងប្រគល់ទៅខាងលោកអាចារ្យដែលគាត់មកពីសៀមរាបជាប់មកជាមួយស្នងអង្គជាមួយភ្លេងពពាតអញ្ចឹងមានន័យថានៅក្នុងកម្មវិធីហ្នឹងអ៊ំធ្វើមួយវគ្គដែលជាម្ចាស់ទឹកម្ចាស់ដីហ្នឹងធ្វើសុំមួយវគ្គធ្វើក្នុងពេលព្រឹកគាត់ធ្វើពេលដូចថាយើងធ្វើពេលល្ងាចនេះព្រឹកឡើងគាត់ធ្វើដល់ពេលយើងធ្វើពេលល្ងាចទៀតគាត់ព្រឹកឡើងគាត់ធ្វើទៀតអញ្ចឹងទៅពីដងអញ្ចឹងទៅណាបាទដើម្បីបានធ្វើទាំងអស់គ្នាហើយចូលរួមទាំងអស់គ្នាយើងមានរៀបជាគ្រឿងបៃសីរៀបជាអាសនៈអីបានយកព្រះអង្គយកតកងប្រថាប់នៅទីតាំងចាស់ហើយយើងនឹងបដូររូបប្រកោបកែវនៅក្នុងខេត្តឧត្តរមានជ័យនេះអូរូបប្រកោបកែវយកបាទដាក់មកកន្លែងដែលដាក់ព្រះវិស្ណុចន្ទលើនេះហ្នឹងឯងគ្រប់ហ្នឹងឯងយកមកដាក់កន្លែងដែលជាមួយគ្នាអូយើងកាន់ដកព្រះវិស្ណុដែលចន្ទនឹងចេញចន្ទគ្រុឌនឹងចេញយើងយករូបបកោបកែវមកដាក់កន្លែងនឹងវិញចុះពីដើមសាងបលាំងថ្មីពីដើមឡើយមានបកោបកែវនៅនេះឬក៏មិនដែរអត់មានទេនៅនេះយើងទៅយកថ្មីមកដាក់យកជាងបាទជំនួសអូនិយាយទៅណែខេត្តឧត្តរមានជ័យយើងនេះបាទមួយរយៈចុងក្រោយនេះឆ្នាំ2025 2026នេះផ្ទុះរឿងច្រើនបាទដូចជាតាំងពីប្រាសាទឡើងរហូតដល់ក្រោយមកហ្នឹងព្រះអវលោកេស្វរៈដែលនៅរង្វង់មូលធំ កាលដែលព្រះអង្គនៅរូបតែគេសូនធម្មតាអត់សូវមានអ្នកចាប់អារម្មណ៍អត់សូវមានអ្នកប្រតិកម្មទេ បាទ គ្រាន់តែបដូររូបថ្មីពឹបស្អាតមានមហិទ្ធិឫទ្ធិមនុស្សប្រតិកម្មអូ រូបហ្នឹង ទី រូបចាស់ខ្ញុំទៅធ្វើពិធីមាន អូអ៊ំអ្នកធ្វើពិធីដែរ បាទធ្វើពិធីមានអភិបាលក្រុងមានអភិបាលខេត្តដែរក្នុងទៅសុំដករូបហ្នឹងយកទៅដាក់កន្លែងមន្ទីរក្រុង បាទ យកស្លាករូបមន្ទីរក្រុងទៅយើងសាងរូបថ្មីប្រហែលជារយៈពេលយូរដែរប្រហែលជា3ខែទៅ បាទ បានលើករូបថ្មីនឹងដាក់យកខាងរបាំនឹងមកកាផ្លេមកម្ដងជំរាបអាចារ្យលោកអាចារ្យនេះគាត់មកហ្នឹងឯង ហើយ ស្នងបារមីគេគេចេះនិយាយគាត់ចេះនិយាយភាសាសំស្ក្រឹតអញ្ចឹងទៅណា អូមាន បាទគាត់ចេះនិយាយគាត់ចេះស្រែកជីជខងភាសាសំស្ក្រឹតនៅហ្នឹងយើងអត់មាន បាទ យើងអត់មានធនធានប្រើដល់ប៉ុណ្្នឹងទេភ្លេងពិពេទ្យយើងក៏មិនសូវជំនាញ បាទ ខាងលេងស្បាយខាងបារមីហ្នឹង បាទ បាទអញ្ចឹង ភ្លេង គាត់ខាងនោះ បារមី គាត់ធ្លាប់បាទធ្លាប់ បាទ គ្រប់កន្លែងបារមីអញ្ចឹងទៅយើងពិធីធំអញ្ចឹងទៅយើងត្រូវទៅយកគាត់មក បាទ អញ្ចឹងលោកអាចារ្យដែលនៅក្នុងខេត្តរតនមន្ជ័យទាំងខ្ញុំទាំងគេក៏មានការត្រេកអរដែរមិនមែនមានការចំណែនទេទេណា បាទធ្វើម៉េចឲ្យ បាទ តែយើងបាន ធ្វើម៉េចឲ្យតែបានសុខសប្បាយធ្វើម៉េចឲ្យតែល្អទាំងអស់គ្នា បាទ ណា បាទ បាទអញ្ចឹងយើងអត់មាន បាទ ថាអូអាចារ្យមកពីណាមក ចឹង ពី និយាយថា ណីទេព្រោះបាទ ប្រតិកម្ម បាទ អ្នកដែលប្រតិកម្មហ្នឹងគ្រាន់តែដាក់រូបថ្មីរូបភិនភៈគឺទម្រង់ហ្នឹងគឺដូចរូបដើម ដូចរូបដើម ដូចរូបពីមុនអញ្ចឹង បាទរូបពីមុន បាទ តែធំជាងមុន ប៉ុន្តែគ្រាន់តែធំជាងមុនធ្វើអំពីថ្ម ធ្វើពីថ្ម ថ្មសុទ្ធតែ បាទមាន ឆ្លាក់ ព្រះពុទ្ធតាំងពីម្រាមជើង ម្រាមជើង បាទ អី ឡើងដល់លើទៅជួនកាលអ្នកខ្លះប្រតិកម្មទៅនឹងឯង ហ្នឹងហើយប្រតិកម្មកន្លែងព្រះពុទ្ធរូប បាទ នៅនឹងម្រាម បាទ ប្របាទហ្នឹងឯង អូក៏ប៉ុន្តែយើងគិតមកវិញថាព្រះពុទ្ធរូបនឹងនៅសពទាំងអស់ នៅសក់ ការពារសពទាំងអស់មាន តាំងពីសក់ ឫទ្ធិអំណាចតាំងពីសក់តាំងពីអីទៅ ប្រកេះអី បាទហើយយើងដល់ខាងអ្នកដែលគាត់ជំនាញគាត់និយាយជំរាបប្រាប់មកបានអ្នកប្រតិកម្មហ្នឹងអន់ប្រតិកម្មហ្នឹងហើយយល់ចិត្តហ្នឹងយល់ពីរូបបាទនឹងដែលមានអញ្ចឹងមិនមែនមើលងាយព្រះពុទ្ធទេតែព្រះពុទ្ធហ្នឹងលោកថែរក្សាគ្រប់សាច់កាលាឆ្អឹងទាំងអស់ ហ្នឹងហើយគ្រប់សរសៃឈាម អី អីទាំងអស់ ព្រះពុទ្ធ ហ្នឹងគឺ ហ្នឹងបាទគឺសិតតែព្រះពុទ្ធមាន សរសៃឈាម ពុទ្ធហ្នឹងគេធៀប បូជា ឲ្យចឹង ចំពោះព្រះ បាទបូជាចំពោះ បាទ ព្រះចឹងទៅបានគាត់ស្ងប់ ស្រាកហើយបន្ទាប់មកទៀតនេះរូបគ្រុឌនេះគឺប្រតិកម្មដែរមានអ្នក បាទ ប្រតិកម្មខ្លះដែរក៏ប៉ុន្តែតិចទេមួយចំនួន អត់ទេនឹក ប៉ុន្តែមានអ្នកសា ស្ដាយ ទរច្រើន បាទស្ដាយទៅដល់ពេលយើងយកទៅវិញយកទៅដាក់ គាត់តែធ្លាប់គោរព បាទគាត់ធ្លាប់គោរព តែប៉ុន្តែបើមិនមែនទែនទៅគាត់អាចទៅគោរពឯនោះបាន បាទ មានអីពិបាក ដល់ពេលឥឡូវទៅយើងគិតមើលទៅវាល្អព្រោះយើងយកទៅដាក់ឯនោះវា កន្លែងទី វា តាំងចាស់ ល្អទីតាំងចាស់ បាទ យើងនៅកន្លែងចាស់អញ្ចឹងទៅវាល្អ តែឥឡូវនេះទុំតែដឹងដំណឹងឯងពុកម៉ែបងប្អូនដឹងដំណឹងថានឹងមានរូបសំណាក់ថ្មីគឺរូបបកោបកែវនៅនឹងទីតាំង ទីតាំងរបស់ព្រះវិស្ណុ ព្រះវិស្ណុជាន់លើ គ្រុឌ គ្រុឌ បាទ បាទអញ្ចឹងពុកម៉ែបងប្អូនខ្ញុំដឹងព័ត៌មានថ្មីហ្នឹងខ្ញុំមុនដំបូងខ្ញុំគិតថាកន្លែងហ្នឹងគេដកចេញទៅប្រហែលជាមិនមានរូបសំណាក់អីថ្មីទេ មានយើងធ្វើ ប៉ុន្តែឥឡូវនេះ ថ្មីធ្វើ ធ្វើទើបចាប់ផ្ដើមហ៎អ៊ំ បាទទើបចាប់ផ្ដើម ឬក៏ដាក់ហើយ នៅទេមិនទាន់ដាក់ មិនដាក់ប៉ុន្តែ បាទមិនទាន់រួច ចិត្តហើយ បាទហើយនៅខាងទីស្នាក់ការនៅខាងក្នុងតាពាំងតែម្ដងទៀតថ្ងៃប្រហែលជាមកពីទីប្រមាណទី7ប្រហែលទី7ហ្នឹងខ្ញុំទៅធ្វើកម្មវិធីមួយដែលទៀតដែលគឺកម្មវិធីសង់នាងកង្ហីងសបុតសក់ អូនាងកំហិង នាងកង្ហីង សបុតសក់ សបុតសក់នៅកន្លែងកន្លែងហៅថាដំណាក់ស្ដាច់ហ្នឹងកន្លែងហ្នឹងតាមខ្ញុំមិនស្គាល់ច្បាស់ដែរព្រោះយើងចំណូលដែរណាកាលពីដើមនេះយើងមានផ្ទះបុរាណល្មមតូចល្មមមួយខ្នងហ្នឹងថាកន្លែងសំណាក់ស្ដាច់ដល់ឥឡូវវាទៀប គេ វាលិចទឹក ហៅរាជដំណាក់អី ហ្នឹងហើយដល់ពេលរាជវាលិចទឹកទៅឥឡូវហ្នឹងអាបាខេត្តលោកអភិវឌ្ឍចាក់ដីដល់ខ្ពស់ហើយធ្វើឡើងស្អាតហើយគាត់នឹងសម្រេចដាក់រូបនាងកំហីនាងកង្ហី នាងកំហិង បាទព្រមទាំងរូបដំរីកពើសបិទមាត់អាហ្នឹងតាមអាបាលក្រុងធនចាណែលលោកមានប្រសាសន៍ថ្ងៃដែលខ្ញុំទៅធ្វើហ្នឹងតែខ្ញុំទៅធ្វើហ្នឹងធ្វើតែសុំដាក់រូបនាងកំហីងនេះ ហេតុអីបានដាក់រូបហ្នឹង ព្រោះយើងនៅក្នុងវានៅហ្នឹងនៅក្នុងបឹងម្ដង នៅក្នុង ជិតបឹង នៅក្នុងបឹង បាទទៅវាអាចស័កសមនឹងដាក់រូបនាងកំហីង បាទ បាទស្បូតសក់ បាទបាទហ្នឹងហើយអញ្ចឹងព័ត៌មានថ្មីថ្មីដែលពុកម៉ែបងប្អូនបានដឹងនឹងឃើញក្នុងពេលឆាប់ឆាប់ដូចជារូបសំណាក់នាងកង្ហីងរូបសំណាក់ណែបកោបកែវបាទអញ្ចឹងតកតងជាមួយនឹងខេត្តឧត្តរមានជ័យហ្នឹងគឺគេចាប់អារម្មណ៍ខ្លាំងមួយរយៈពេលចុងក្រោយ ចុងក្រោយហើយយើងមានការលំបាកប៉ុណ្ណេះក៏យើងអរគុណនឹងអភិបាលខេត្តលោកបានរៀបចំអញ្ចឹងណាបាទមានចន្ទដាលោកខិតខំដដែលខំអភិវឌ្ឍក្នុងខេត្តឧត្តរមានជ័យការធ្វើផ្លូវផងតំតែងសួនបន្ថែមទៀតផងអញ្ចឹងគាត់ ខ្នះខ្នែងនៅដែរដោយការមានការផលវិបាកនៅក្នុងថៃប៉ះពាល់ជាមួយថៃផងហើយក៏គាត់ឆ្លៀតកសាងនៅក្នុងខេត្តផង ទប់ជាមួយសត្រូវដៃមកខាងអភិវឌ្ឍ បាទអភិវឌ្ឍ ប្រឹងប្រែងបាទ អញ្ចឹងខ្ញុំបាទជាទូនាទីអាចារ្យផងហើយក៏ទូនាទីជាប្រជាពលរដ្ឋផងក៏ថ្លែងអរគុណដល់អបាខេតហើយសូមជូនពរដល់អបាខេតឲ្យបាននៅសេចក្តីសុខមានអាយុប្រជាជនយូរជួបប្រទេសតែនឹងសេចក្តីសុខទឹកដីចម្រើនគ្រប់ទិន្នវិត្រីកុំឲ្យคลายទៅជាប្រការៈដតីព្រមទាំងប្រជាពលរដ្ឋនៅក្នុងខេត្តឧត្តរមានជ័យក៏ដូចក្នុងប្រទេសកម្ពុជាទាំងមូលសូមឲ្យបានសុខសាន្តទាំងអស់គ្នា បាទអរគុណហ្នឹងហើយពុកម៉ែបងប្អូនដូចជាកន្លះម៉ោងហើយការសន្ទនាជាមួយនឹងអ៊ំអញ្ចឹងខ្ញុំគិតថាចង់ជម្រាបលាអ៊ំប៉ុណ្ណឹងសិនហើយជម្រាបលាពុកម៉ែបងប្អូនប៉ុណ្ណឹងសិនដើម្បីឲ្យអ៊ំគាត់ធ្វើដំណើរត្រឡប់ទៅគេហដ្ឋានរបស់គាត់វិញនេះសុំអ៊ំទៅចែកបន្តិចទេប៉ុន្តែនឹងមានពេលក្រោយៗទៀតបើសិនជាខ្ញុំមានចម្ងល់បន្ថែមឬក៏មានពេលជួបជាមួយនឹងអ៊ំខ្ញុំនឹងសួរព័ត៌មានបន្ថែមទៀតទាក់ទងជាមួយនឹងរឿងផ្សេងៗដែលអ៊ំបានឆ្លងកាត់កន្លងទៅអញ្ចឹងណាហើយពុកម៉ែបងប្អូនក៏បើសិនជាមានសំណួរបើសិនជាមានចម្ងល់អីអាច comment នៅពីខាងក្រោមវីដេអូដើម្បីខ្ញុំបានឃើញហើយខ្ញុំនឹងសាកសួរបន្ថែមចំពោះបញ្ហាទាំងអស់ហ្នឹងបាទអញ្ចឹងអរគុណច្រើនសម្រាប់ការផ្ដល់បទសម្ភាសន៍ដល់ខ្ញុំបាទហើយសូមអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនជាខ្ញុំទាំងពីររូបនិយាយទៅមានកន្លែងខ្លះខុសឆ្គងក៏សូមអធ្យាស្រ័យអភ័យទោសជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលា បាទខ្ញុំបាទក៏សូមជម្រាបលាដែរសូមខន្តីអភ័យទោសការពាក្យពេចន៍និយាយស្ដីទៅខុសឆ្គងរំលងនៅពាក្យពេចន៍ណាមួយមិនសមរម្យក៏សូមខន្តីអភ័យទោសដោយខ្ញុំបាទនឹងក៏មិនមែនជាអ្នកចេះដឹងលោកខ្ពង់ពោះប្រហែលទេចេះដូចថាលមមគ្រាន់តែប្រើការបានខ្លះៗប៉ុណ្្នឹងឯងទេណាបាទបំរើការនៅពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងអស់ដូចជាការបន់ទានឬក៏ខាងចាត់ចែងខាងមង្គលក៏អាចទៅបានឬមិនយ៉ាងណាក៏ទៅឲ្យបានចប់សពគ្រប់ដែរបាទទៅតាមប្រពៃណីរបស់ខ្មែរយើងក៏វាមិនបានគ្រប់ជ្រុងជ្រោយក៏បានមួយផ្នែកបាទមួយផ្នែកមិនឲ្យបាត់បង់ដែរចឹងណាបាទអញ្ចឹងសូមអរគុណនិងអរគុណហើយសូមជម្រាបលាត្រឹមនេះដែរចឹងណា អរគុណ មកលើកជូនមកអ៊ំ សូមឲ្យអ៊ំជួយគូសយន្តពោជ័យ ចង់បានខាងស្អីកូនប្រាថ្នាយកសេចក្តីសុខនិងសូមឲ្យមិត្តភ័ក្តិរាប់អានណា បាទ នឹងលក់ដូរអីវ៉ាន់នេះសូមឲ្យបានសុខជារៀងរហូតធ្វើយ៉ាងណាយ៉ាងណីកុំឲ្យមានអ្នកផ្ចាញ់ផ្ចាលភូមិឋានរបស់កូននឹងគឺបានសុខសប្បាយជារៀងរហូតណាកូនណា បាទ មិនអីទេខ្ញុំក៏ខ្ញុំចេះពីម៉ូតពីគ្រូបន្តិចបន្តួចខ្ញុំនឹងធ្វើជាកន្សែងដៃមួយគឺកន្សែងយន្តនេះសម្រាប់ដាក់ទុកនៅក្នុងគេហដ្ឋានរបស់កូនដើម្បីរកស៊ីទាក់ទាញបងប្អូនទាំងអស់ដែលជាញាតិមិត្តរាប់អានហ្នឹងឲ្យគេចូលចិត្តណាកូនណា បាទ នឹងមុននឹងរៀបចំដើម្បីខ្ញុំក៏មិនជាអ្នកចេះដឹងអីទេខ្ញុំបានពីមកបន្តិចបន្តួចក៏ខ្ញុំរៀបចំនឹងចាសរសេរមិនជាដូចជាស្មៀនឬក៏ស្អីទេគឺថាបាលីទាំងឡាយទាំងអស់ដែលយើងបានកាន់ប្រើមកឃើញថាមានប្រសិទ្ធភាពមួយចំនួនរួចហើយក៏ខ្ញុំរៀបចំនឹងគូដាក់ក្នុងកណាត់សនេះដើម្បីទុកធ្វើដូចជាយន្តដាក់ផ្ទះដើម្បីឲ្យកូនបានសេចក្តីសុខអីចម្រើនរួចហើយខ្ញុំក៏រំលឹកនឹកគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដូចតទៅតបងបាទនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈកូនកែវទាំង3សូមជួយប្រសិទ្ធិបលីកាដល់ខ្ញុំបាទកាន់ដងបកាពេលណាចាជាអសរជាបាលីចូលនៅក្នុងយន្តកណាត់សនេះសូមឲ្យមានប្រសិទ្ធភាពចាប់កាន់នៅក្នុងដៃរបស់ខ្ញុំនឹងឲ្យមានប្រសិទ្ធភាពដូចតទៅបាទបាទឥឡូវអ៊ំចាប់ផ្ដើមធ្វើហើយណាកូនណា បាទបាទ តា លោកគ្រូខ្ញុំថ្លៃហើយនៅភ្នំអូរងនេះអេ បត់ឲ្យរៀងតូចទៅវិញមុនគ្រូធំឲ្យ ជាដំបូងសូមលើកដៃប្រណម្យខន្តីអភ័យទោសអំពីសំណាក់លោកគ្រូធម្មចារដែលមានបញ្ញាខ្ពង់ខ្ពស់ដោយថ្ងៃនេះខ្ញុំបាទមានចំណេះដឹងតិចតួចទោះបីថាខុសត្រូវយ៉ាងណាក៏សូមខន្តីអភ័យទោសអំពីសំណាក់លោកទាំងឡាយទាំងពួងផងហើយដោយចង់ជួយកូនចៅមានគ្រូអីធំដុំទេគ្រាន់តែជួយកូនចៅខ្លួនឯងឲ្យគ្នាមានទីពឹងឲ្យគ្នាមានរបស់សម្រាប់ ជួយបិទបាំងការពាររារាំងនៅឧបទ្រពកាលខណីឧត្តបាតជាធិរុគាទាំងឡាយទាំងពួងនោះក៏សូមឲ្យបាន ជាសបាយជាសះស្បើយទេវសង្ឃាយោបពិតអស់ពពួកទេមិកមកមេឃទេវតាទាំងមួយសែនកោតឯកបាលព្រមទាំងទេវតាថែរក្សាភូមិឋាននៅទីនេះក៏សូមលោកជួយអស់ប្រោះព្រំឲ្យពោឲ្យជ័យស្រីសួស្តីដល់កូនចៅជួយដាស់អាគមយថាឲ្យមានឫទ្ធីបារមី ដើម្បីថែរក្សាកូនចៅប្រុសស្រីឲ្យបាននៅក្តីសុខដោយអំណាចនៃគុណមេដាបិតាព្រមទាំងគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណលោកត្រកុត្រធម៌ទាំង9សូមឲ្យជួយការពាររារាំងបាននៅសេចក្តីសុខសេចក្តីចម្រើនបិទបាំងជួយកម្ចាត់ចេញបណ្ដេញទៅនៅមាទាំងឡាយសត្រូវមកពីមុខក៏សូមរំលងសត្រូវមកពីក្នុងក៏សូមឲ្យរលាយ នមោតសៈភិក្ខវតោអរតោសម្មាសម្ពុទ្ធស្សៈនមោតសៈភិក្ខវតោអរតោសម្មាសម្ពុទ្ធស្សៈនមោតសៈភិក្ខវតោអរតោសម្មាសម្ពុទ្ធស្សៈអូមហាដាស់កឹងដាស់កាំងដាស់កឹងដាស់យន្តកតណាំងដាស់កាំងស្វាហៈអូមហាដាស់កឹងដាស់កាំងដាស់កឹងដាស់យន្តកតណាំងដាស់កាំងស្វាហៈអូមហាដាស់កឹងដាស់កាំងដាស់យន្តកតណាំងដាស់កាំងស្វាហៈអូមៈបទុកម្មបាំងករមិអូមៈបទុកម្មបាំងករមិអូមៈបទុកម្មបាំងករមុតោតើនគួនគ្រូអុយស្វាហៈសូមអញ្ជើញគ្រូជួយចម្រើននៅពុទ្ធមន្តឲ្យបាននៅដេចជះឫទ្ធីបារមីឈ្នះអស់សត្រូវទាំងឡាយទាំងពួងសត្រូវនៅពីមុខក៏សូមឲ្យរំលងសត្រូវមកពីខ្នងក៏សូមឲ្យបាក់បកផ្លប់ខ្លាចដោយអំណាចនៃព្រះធម៌សូមឲ្យមានជោគជ័យសិរីសួស្តីតរៀងទៅ តានតានគ្រូស្វាហើយតាគ្រូតានតានគ្រូស្វាសូមជើញគ្រូតូចគ្រូសូមគ្រូស្ដោះគ្រូផ្លុំគ្រូកំណើតគ្រូស្នងវិបាលគ្រូយន្តអក្សរាទាំងអស់មកស្ថិតនៅទីនេះសូមឲ្យយន្តនេះក្លាយជាវត្ថុស័ក្តិសិទ្ធិដើម្បីជួយការពារកូនប្រុសស្រីឲ្យបាននៅសេចក្តីសុខឈ្នះនៅអន្តរាយទាំងឡាយទាំងពួងឲ្យបានដូចសេចក្តីប្រាថ្នាពាក្យសច្ចៈពោលក្នុងថ្ងៃនេះសូមឲ្យពិតដោយវាចាខ្ញុំឲ្យបានសេចក្តីសុខតរៀងទៅ ចូលមកគ្រប់ទាំងអស់ហើយណាគឺខាងខ្ញុំដាក់ស្នេហ៍ផងស្នេហ៍អីជាមួយនឹងចូលមកថែរក្សាកូនចៅនៅក្នុងពេលអាសានេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើននិងសេចក្តីនៅភ្ញៀវកិត្តិយសទាំងអស់ដែលចូលមកជួយទិញដូរនៅអីវ៉ាវ៉ាន់ដែលកូនចៅលក់នេះសូមឲ្យមានកូនប្រុសកូនស្រីមានប្រជាប្រិយទាក់ទាញភ្ញៀវអត់បានហោហែជារៀងរាល់ថ្ងៃរហូតណាហ្នឹងហើយលោកគ្រូធំក៏ដឹងឮដែរស្ដាប់បានណា បានហើយអញ្ជើញនាងសពងចកធំមន់ស្នេហ៍ធំខាងស្នួតឆន ហ្នឹងហើយ សពងសក់ធំមានមន់ស្នេហ៍ សេកសោមលោក អញ្ជើញមកសង្ខិតនៅទីនេះជួយកូនចៅ ស្រីគ្រប់ ឲ្យបាននៅសេចក្តីសុខសេចក្តី ចូល ចម្រើន មកហើយរ៉ាណាចូលមកដើម្បីនឹងជួយទិញដូរនៅរបស់ទ្រព្យដែលកូនចៅលក់ដូរសុខសពថ្ងៃនេះឲ្យបានសុខសាន្តជារៀងរហូតតទៅ អរក្រចេះទិញទួចទៅតាមគ្រូបានរៀនសូត្រខ្លះៗក៏មិនដឹងថាខុសត្រូវក៏សំខាន់តែអភ័យទោសតែសូមយ៉ាងណាសូមឲ្យពួកអស់ទេវតាទាំងឡាយដែលថិតរក្សាជុំវិញចក្រវាលទាំងឡាយជួយសន្ធិដ្ឋជួយប្រោះព្រំដើម្បីឲ្យយន្តនេះក្លាយទៅជាវត្ថុស័ក្តិសិទ្ធិជួយការពាររារាំងនាងសំពងសក់ធំដែលជាស្នួររបស់តឆននៅតឆនកាន់តឆនមុនថាមុនស្នេហ៍ធំហ្នឹងទៅជួតប្រាប់យ៉ាងឯងសូមឲ្យមកជួយសន្ធិដ្ឋជួយប្រោះព្រំឲ្យបានជោគជ័យស្រីសួស្តីចាប់តាំងពីថ្ងៃនេះតរៀងទៅ លក់ទៅទៅច្រឡំយកស្អីមកនេះ លេបលេបឆ្នាំងលេបថណាំងមកលេបភៀងក៏រត់ទៅលេបភៀងលេបឆ្នាំងលេបថណាំងក៏រត់លេបភៀងលេបថណាំងមកក៏ ជួតឆ្លើយខាតរោមសាញ់មមីមមេវលកាចោះកលជាតិជាអធិបតីតែងចោះចូលមូលមកក្មេងៗសោតលើករិស័យឲ្យកូនបាទដំសំសាក់សំស៊ូនសូមជួយសែស៊ូនសូមជួយគ្រប់ផ្លាយជំរុំចរានរិទ្ធស៊ីសាយសុខសប្បាយកាំងសាក់ស្កាំងសុខសោករោគភ័យជំងឺរោគគាបាប់គ្រោះទៅឲ្យគ្រូសូត្ររំដងគ្រោះសត្វត្រូវប៉ុនប៉ងយាយជីក្លប់ផ្លាយរិទ្ធិចោះចាញ់ជាស្ដាប្រកបលៀបផូលៀបភៀងជំរុំចរានកើតនៅសម្បត្តិបោចូលក្រឹកក្រែងគ្រប់ទិនវាត្រីថាសពងសភាលើកជោគលើកថ្នាក់លើកសាក់លើករិស័យកូនបាននៅសេចក្តីសុខសេចក្តីចម្រើនឧបត្ថវេសេចក្តីសុខសេចក្តីចម្រើនដោយអំរាចនេះព្រះបរិត្ត។